OK សួស្តីបងប្អូនអរគ្នានៅក្នុងបណ្ដាញ YouTube ទាំងអស់គ្នាមកជួបខ្ញុំបាទជាមួយនឹង Entry ពិសិដ្ឋទៀតហើយបងប្អូនអរគ្នាសុខសប្បាយទេបងប្អូនអរគ្នាថ្ងៃនេះ trade ពេលល្ងាចចំណេញបានច្រើន trade មាសចូលបាន3ចលឹកហើយបងប្អូន ហ្នឹងហើយហែងអស់គ្នាអ្នក trade មាស trade កាក់ trade មាសហ្នឹងហើយហើយបងប្អូនចេះឆ្ងល់ថាខ្ញុំ account demo ឬមក account ពិតបងប្អូនចាំមើលចុងវីដេអូឃើញឃើញថាខ្ញុំដកលុយមិនដកលុយឃើញឃើញចុងវីដេអូខ្ញុំដាក់ដាក់កៃបាត់ឲ្យមើលហ្មងដោយសារខ្ញុំអវលការងារពេកខ្ញុំទុកចោលសិនខ្ញុំកាត់ចំណេញហើយខ្ញុំទុកចោលហើយដល់ពេលហើយខ្ញុំដកលុយដកលុយហើយខ្ញុំខ្ញុំធ្វើថតកៃបាត់ឲ្យមើលបងប្អូនចាំមើលបងប្អូនតិចទៀតចុងវីដេអូមានមានរបៀបដកលុយហ៎បកលុយបន្តិចហ៎ចេញពីអឺ account យើងហ៎ក្រុមហ៊ុន TV Market ហ្នឹងយើងបងប្អូនអរគ្នាមើលមើលចុងវីដេអូឃើញហើយហើយបងប្អូនណាចង់ដែលចង់បង្កើត account ដាក់ចាប់ពី10ដុល្លារឡើងទៅ OK ស្រួលមែនតើបងប្អូនមានបញ្ហាអីអាច chat ខ្ញុំបានឬមក chat ទៅក្រុមហ៊ុនក្នុងហ្នឹងក៏បានដែរបងប្អូនអរគ្នាគាត់ថាចុចលើ link ខ្ញុំតាមក្រោមវីដេអូហ្នឹងមាន link ហើយមាន link របៀបបង្កើត link Telegram បងប្អូនចុចចូលទៅឃើញអស់គ្នាហើយ OK បងប្អូនអរគ្នាកុំជួយជួយកុំភ្លេចជួយ Subscribe អ្នកមួយផងនៅ Channel ខ្ញុំបាទពិសិដ្ឋតាក់ស៊ីអនឡាញបងប្អូនអរគ្នាហើយខ្ញុំចេះធ្វើវីដេអូដោយសារអីតនេអានេះថ្ងៃនេះខ្ញុំតនេប្រហែលជាម៉ោងនេះខ្ញុំ trade ហ្នឹងប្រហែលជាម៉ោងតនេអញ្ចឹងដល់ឃើញឃើញល្អពេកខ្ញុំ sell បដិញ sell បដិញ sell បដិញហើយដើមទុនអត់ច្រើនបងប្អូនមើលនេះដើមទុនខ្ញុំតិចចឹងបងប្អូនមើលឃើញហើយមើលក្នុងវីដេអូឃើញតាមដានមើលដើមទុនតិចដល់100ទេហើយខ្ញុំ trade យកហាវាមិនច្បាស់100%បងប្អូនកុំឲ្យច្បាស់សំខាន់បងប្អូនឃើញថាអូលំហវាចុះហើយបងប្អូនដេញ sell ឬមកក៏ហាបានលុយហើយចង់បន្តយកលុយទៀតឬមកកាត់យកលុយអញ្ចឹងណាចឹងហើយខ្ញុំបន្ថយបន្ថយមានន័យថាបើហាឡើងទៅដាច់ខោដាច់ចោលទៅវាអត់ដល់100ទេប៉ុន្តែខ្ញុំច្បាស់វាដែរច្បាស់វាដែរអញ្ចឹងហើយខ្ញុំអត់មានកាត់ចោលអត់មានអីទេខ្ញុំទុកវាទុកវាថាឲ្យឲ្យធ្លាក់ឲ្យច្រើនលេខទៀតប៉ុន្តែអត់ធ្លាក់ រងចាំវា1ម៉ោងជាងបងប្អូន1ម៉ោងជាងអត់ធ្លាក់សុទ្ធហ្មងមិនថាវាធ្លាក់ទៅទឹម20លេខ30លេខលុយច្រើនណាស់បងប្អូន3 400មើល500 600បាត់ហើយប៉ុន្តែអត់ទេខ្ញុំកាត់ចំណេញបានប្រហែលជាចូល300ហ្នឹងហើយបងប្អូនអរគ្នាមើលវីដេអូចុងវីដេអូឃើញហើយ300ជាងហ៎ដល់ហើយទាំងដើមទុនខ្ញុំសរុបទៅវា400ជាងខ្ញុំដកហ្នឹងហើយអញ្ចឹងបងប្អូនអរគ្នាចាំមើលតាមដានក្នុងមើលចុងវីដេអូអរគ្នាទៅហើយបងប្អូនអរគ្នាបង្កើត account បងប្អូនអរគ្នាដូចខ្ញុំនិយាយចឹងបាញ់លុយដកលុយធ្វើម៉េចឲ្យដូចតញ្ញបានហ្នឹងហើយតញ្ញបានឧទាហរណ៍ខ្ញុំកងធនាគារខ្ញុំឈ្មោះ30តញ្ញបានខ្ញុំឈ្មោះ30ដែរចឹងហើយបងប្អូន verify ជាមួយនឹង account យើងណាវិធី market ហ្នឹងយើងបងប្អូន verify ហើយអីហើយ OK ដកលុយបាញ់លុយបងប្អូនសេឈ្មោះសេអីច្បាស់លាស់ដាក់ account ដាក់អីទៀងផ្ទាត់ឲ្យច្បាស់លាស់ហើយ OK ដកលុយមក OK បានលុយយើងចេញមកចុះកងធនាគារយើងឲ្យពិតប្រាកដហើយតាម ABA ក៏បានតាម Win ក៏បានតាម ACLEDA ក៏បានសំសៃចិត្តបងប្អូនដែលមានកងធនាគារអញ្ចឹងណា OK បងប្អូនអរគ្នាចាំតាមដានអរគ្នាមើលខាងចុងក្រោមវីដេអូចុងវីដេអូទៅឃើញហើយឃើញថាខ្ញុំដកលុយពិតប្រាកដឬមកក៏លេង demo ឬមកក៏លេងថាលេងអឺមិន demo ភាសាអីបងប្អូនអត់ជឿខ្ញុំថាខ្ញុំជន់អញ្ចឹងហើយលេង demo ឬមកក៏ពិតប្រាកដបងប្អូនមើលនេះខ្ញុំនៅធ្វើវីដេអូទៀតរបៀបដាក់លុយដកលុយទៀតប៉ុន្តែគាត់ថាអត់មានពេលតនេបងប្អូនអធិស្ឋានអស់គ្នាហ្នឹងភាសាអត់មានពេលតនេហ្មងអញ្ចឹងហើយបងប្អូនអស់គ្នាចាំតាមដានអស់គ្នាមើលហើយខ្ញុំកំពុងតែនេះម៉ោងនេះម៉ោងខ្ញុំ trade ទាំងទាំងថ្ងៃបងប្អូនប៉ុន្តែម៉ោងនេះម៉ោងម៉ោងម៉ានេះម៉ោងនេះម៉ោង8កន្លះហើយអូមាសនេះមាសហោះចុះហោះឡើងនេះបងប្អូនអស់គ្នាម៉ោងម៉ោង8កន្លះហើយខ្ញុំធ្វើវីដេអូហើយខ្ញុំដាក់ម្លាក់ឲ្យបងប្អូនមើលនេះអូមាសចុះទៀតបងប្អូនចុះទៀតចុះច្រើនទៀតចុះសល់4678 78 77ហើយបងប្អូនហើយខ្ញុំខ្ញុំស្ខេញអាវីដេអូខ្ញុំ sell ហ្នឹងខ្ញុំថាវាចុះច្រើនតើប៉ុន្តែវាអត់ចុះវាអត់ចុះរួចទេតែចឹងហើយខ្ញុំឃើញចំណេញហាងសម្រុំមកកាត់យកលុយហើយខ្ញុំកាត់យកលុយសម្រាប់បងប្អូនមើលវីដេអូខ្ញុំឃើញហើយនេះឃើញទេហើយខ្ញុំដកលុយដកលុយបងប្អូនមើលខ្ញុំដកលុយទាំងអស់ហ្មង400ជាងហ្នឹងទាំងដើមទាំងទុនហ្នឹងដើមទុនដល់100ឯងចឹងហើយខ្ញុំចំណេញបាន300ជាងបងប្អូនមើលមើលចុងវីដេអូឃើញអស់ហើយឥឡូវនេះពងតែកាត់តវីដេអូហ្នឹងដាក់ចូលឲ្យបងប្អូនមើលដោយសារនេះខ្ញុំ trade ទាំងថ្ងៃហ៎តែថ្ងៃវាអត់ចុះទេវាឡើងតែម្ដងទៀតហើយបានវាចុះមកទៀតឥឡូវចុះច្រើនណាស់បងប្អូនចុះអូចុះមែនតើបើខ្ញុំពេលពេលល្ងាចវាចុះអញ្ចឹងខ្ញុំចំណេញច្រើនណាបងប្អូនអរគ្នាចឹងហើយខ្ញុំចំណេញបានតែមើលថាយល់ចំទៅខ្ញុំតែលេងលេងទុកចោលយូរចឹងទេខ្ញុំចំណេញបានតែ20 30រៀលឬមួយក៏50រៀល OK ខ្ញុំសម្រាប់ហើយដោយសារនេះខ្ញុំឃើញថាបើវាឡើងដាច់ account ក៏ដាច់ទៅដោយសារអីលុយវាដល់100ទេខ្ញុំចង់ដឹងថា វាចុះមករួចអត់ដោយសារតែប៉ុស្តិ៍មានមើលមាសវាល្អវាមាសវាអត់ល្អដុល្លារវាល្អអញ្ចឹងហើយខ្ញុំខ្លាចតែវាចុះមុនប៉ុស្តិ៍មានណាមានណាដល់ពេលឥឡូវម៉ោងប៉ុស្តិ៍មានហើយវាចុះមកពុបមកពុបហើយឡើងវិញឥឡូវហ្នឹងវាចុះទៀតហើយម៉ោង8កន្លះហ្នឹងចុះទៀតហើយចុះខ្លាំងមែនតើអ្នកដែលលេខ sell ត្រូវហ៎OK បងប្អូនអរគ្នាហើយកុំភ្លេចជួយ subscribe អ្នកមួយហងនៅ channel ខ្ញុំបាទតាមដានអរគ្នាហើយរកស៊ីអរគ្នាយើងមានដើមទុន20 30រៀលមើលអីយើងយើងមើលវីដេអូអរគ្នាមើលទៅមើលមកមើលទៅមើលមកបងប្អូនចេះហើយចេះច្រើនហើយដូចខ្ញុំពីមុនអត់អត់សូវចេះហ្មងទេដោយសារអីខ្ញុំអត់សូវបានរៀនតែចឹងហើយខ្ញុំរៀនរៀនទាំងរៀនគ្រូហងរៀនទាំងរៀនកាត់តហងរៀន trade មាសហង trade Binance ហងខ្ញុំរៀនអស់ច្រើនណាស់គ្រូយ៉ាងគ្រូជិត10នាក់ហើយគ្រាន់គ្រូរៀនមួយចូលមួយរៀនចូលមួយចូលមួយប៉ុន្តែមិនមែនទៅចាប់ដើមបងប្អូនចាប់ដើមយូរហើយតាំងពី2014 15មកបងប្អូនអរគ្នារឿងរឿងមាសរឿង Binance Bybit អីហ្នឹងបងប្អូនប៉ុន្តែសំខាន់ខ្ញុំរឿង Binance នេះខ្ញុំលេងយូរដែរហើយទិញកាក់ទុកចោលប៉ុន្តែសូវបានចំណេញច្រើនទេ ខ្ញុំចាប់យកអាជីពមួយ trade វិញ trade ចំណេញកាត់ចំណេញកាត់ដោយសារអីដើមទុនតិចតួចយើងលេងតិចតួចដើមទុនច្រើនយើងលេងច្រើនទៅតែដូចខ្ញុំនិយាយចឹងចំណេញកាត់ចំណេញកាត់កុំទុកដល់ដល់ដល់អស់លុយវិញណាតែទុកដល់អស់លុយវិញបងប្អូនទាំងអស់គ្នាស្ដាយកុំមកស្ដាយលុយចឹងបងប្អូនគ្នាត្រូវចំណេញកាត់ចំណេញកាត់មកអាវីដេអូនេះដោយសារអីខ្ញុំឃើញវាល្អដែរប៉ុស្តិ៍មានវាល្អវាវាហាមាសវាវាអត់ល្អដុល្លារវាល្អអញ្ចឹងវាអាចនឹងចុះហ្នឹងហើយចឹងហើយខ្ញុំទុកវាឲ្យថាឲ្យចុះបានច្រើនលេខចំណេញបាន5 100កាត់ទៅដល់ពេលហើយខ្ញុំឃើញថាបានហើយចំណេញបាន300ជាងខ្ញុំកាត់ដល់ទៅកុំឲ្យវាខកបំណងខ្លាចតែវាឡើងវិញអត់បានលុយចាយអញ្ចឹងហើយខ្ញុំប្រាប់បងប្អូនអរគ្នាថា trade ចំណេញកាត់ចំណេញកាត់កុំទុកដល់ដាច់ account វិញមិនថា30រៀល40រៀលទេបងប្អូនឲ្យថាចូលត្រូវហើយចំណេញ OK កាត់មកយកលុយសុំមកស្អែកចាំចាំលេងទៀតស្អែកចាំលេងទៀតអញ្ចឹងមកបាទយើងដាក់គោលដៅខ្លួនឯងថាថ្ងៃនេះ OK យើង trade ប៉ុន្មានយើង trade មកដើមទុន100ចូលពុបចំណេញបាន20រៀល OK ជប់លេងចាំស្អែកលេងទៀតអាហ្នឹងយើងលេងសមណា5រៀលក៏ដោយឬមក20រៀលក៏ដោយ30រៀលក៏ដោយឲ្យហាយើងលេងត្រូវហើយ OK ឈប់លេងចាំស្អែកលេងទៀតបើហាយើងខាត OK យើងចូល trade ពឹប0.01ខាតប៉ុន្មានខាត20រៀលទៅ50រៀល OK កាត់ចោលកុំស្ដាយយើងសម្រាប់អារម្មណ៍ល្អហើយចូលខុសអញ្ចឹងអារម្មណ៍ល្អហើយចាំស្អែកលេងទៀតនឹង OK ស្អែកលេងទៀតបើយើងចូលត្រូវ OK មួយផ្លែតយើងរកមកវិញបានហើយអញ្ចឹងសំខាន់កុំឲ្យអស់ដើមទុនហើយដើមទុនអត់ច្រើនទេទំ50អឺទំ10ដុល្លារ20ដុល្លារ50ដុល្លារ OK ដាក់បានហើយបងប្អូន trade បានហើយប៉ុន្តែ trade ចូលតិចតួចកុំចូលដូចខ្ញុំណាចូល0.01មក OK ច្បាស់ហើយ0.01មកចូលតិចដងតិចដងចំណេញកាត់ចំណេញកាត់មកចំណេញយលុយចំណេញយលុយមកបងប្អូនអរគ្នាហ្នឹងហើយហើយបងប្អូនអរគ្នាមើលវីដេអូហ្នឹងហើយអធិស្ឋានហ្នឹងដោយសារនេះខ្ញុំថតទាំងថ្ងៃខ្ញុំចូលសំឡេងហើយបងប្អូនអរគ្នាស្ដាប់ហើយខ្ញុំចេះតែធ្វើវីដេអូលេងឲ្យបងប្អូនកំសាន្តលេងមានចែកចំណេះដឹងអរគ្នាទៅមានអីចែកហ្នឹងទៅបងប្អូនអរគ្នាកុំភ្លេចជួយ Subscribe អ្នកមើលហងនៅ channel ខ្ញុំបាទហើយចាំតាមអរគ្នាខ្ញុំស្អែកកាន់ស្អែកថ្ងៃណាតនេខ្ញុំធ្វើវីដេអូទៀតបងប្អូនធ្វើវីដេអូឲ្យចេញចេញជាវីដេអូរបៀបដាក់លុយដកលុយបងប្អូនអរគ្នា OK វីដេអូចុងវីដេអូនេះលៀបដកលុយបងប្អូនដកលុយនេះខ្ញុំដកលុយបងប្អូនមើលហ្នឹងហើយនេះឃើញទេដកអស់ហ่ะឃើញបងប្អូនមើលមើលនេះមើលថាខ្ញុំដកចូលកង់អត់ដកលុយពិតមិនពិតលេងពីម៉ូលឬមើលលេងដុល្លារបងប្អូនមើលអស់គ្នាឃើញទេជាមួយចុងវីដេអូមានមានមានលុយឲ្យឲ្យក្លាក់មើលបងប្អូនអស់គ្នាហ្នឹងហើយឥឡូវខ្ញុំដកអស់ហើយដកចេញពី MT5 អស់ណាបងប្អូនអស់គ្នាចេញពី account អស់ណាចូលធនាគារ ABA បងប្អូនអស់គ្នាតាមតាមអស់គ្នាមើលដោយសារខ្ញុំរវល់ពេលអត់បានមើលធ្វើវីដេអូអាចុងក្រោយហ្នឹងទេចាំមើលថ្ងៃណាខ្ញុំធ្វើវីដេអូច្បាស់ជាងហ្នឹងទៀតឲ្យបងប្អូនមើលអស់គ្នាហ្នឹងហើយចិត្តដល់ហើយបងប្អូនចាំមើលអស់គ្នាហើយហែងអស់គ្នាបងប្អូនអ្នក trade ជីវិតអ្នក trade ហែងហែងធ្វើម៉េចជីវិតយើងអ្នក trade ត្រូវតែតស៊ូ អូឡើងវិញមាសឡើងវិញម៉ោង7:09នេះឡើងវិញ4 4ឡើងដល់82កតុយ82 4682នេះបងប្អូនលុយគេបងប្អូនអស់គ្នាបាន434ដុល្លារចូលកុងខ្ញុំគេបងប្អូនអស់គ្នា40 OK អរគុណច្រើន។